ជំរាបសួរអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះយើងនឹងរៀនពីការកណនីផតបូកឬក៏ផតដបូកធាបាទឥឡូវយើងមើលឥឡូវខ្ញុំមាន A យើងមានកន្សោម A យើងមានកន្សោម B បាទអញ្ចឹងលំហាត់របស់យើងទី1យើងកណនី A បូក B និង A ដក B មិនអញ្ចឹងអូខេបាទអញ្ចឹងយើងមើល A យើងគឺយកតួនេះមកប្រើគឺ 2x ការ៉េបូកឲ្យ 3x បូកឲ្យ 2បូកឲ្យម៉ានបូកឲ្យ B យើងគឺ 6x ការ៉េដកឲ្យ 2x បូកឲ្យ 1បាទអញ្ចឹងបន្ទាប់មកយើងបូកបញ្ចូលគ្នាមកអូខេអញ្ចឹងកន្លែងនេះគឺយើងអាចបូកពីស្ដាំមកឆ្វេងពីលើចុះក្រោមដូចយើងបូកលេខធម្មតាអញ្ចឹងបាទឥឡូវយើងមើលអូខេអញ្ចឹងកន្លែងនេះ2បូក1បាន3 2បូក1ស្មើ3មួយទៀត 3x ដកឲ្យ 2x ស្មើទៅនឹងបូក x កន្លែងនេះយើងត្រូវចាំថាយើងអាចធ្វើប្រមាណធីបូកដកបានចំពោះតែឯកធាតុដូចគ្នាទេឯកធាតុដូចគ្នាមានន័យថាម៉េចមានន័យថាបើវាអថេ x គឺ x ដូចគ្នា x ដូចគ្នាហើយបើវា x ការ៉េគឺ x ការ៉េដូចគ្នាយើងអាចកណនី x ការ៉េជាមួយ x បានទេយើងត្រូវចាំថាក្នុងការកណនី x ជាមួយ x x ការ៉េជាមួយ x ការ៉េ x គីបជាមួយ x គីប x ស្វ័យគុណ4ជាមួយ x ស្វ័យគុណ4បាទយើងអាចកណនីជាមួយគ្នាបានណាបាទឥឡូវយើងមើល 3x ការ៉េបូកអានេះអត់ប្រែប្រួលសញ្ញានេះទេអញ្ចឹងបូក3x ការ៉េដោយ 2x ស្មើទៅនឹងបូក x កន្លែងនេះ 2x ការ៉េបូកឲ្យ 6x ការ៉េស្មើម៉ានគឺស្មើទៅនឹង8x ការ៉េអញ្ចឹងចម្លើយរបស់យើងគឺប៉ុណ្ណេះ 8x ការ៉េបូកឲ្យ x បូកឲ្យ 3បាទតទៅទៀតកណនី A ដក B នៅកន្លែងនេះគ្នាយើងត្រូវតាមតិចពីព្រោះថាសញ្ញាដកគឺសំខាន់មែនតើនៅកន្លែងនេះអញ្ចឹងបើយើងខុសតែបន្តិចគឺខុសទាំងអស់តែម្ដងបាទអញ្ចឹងយើងមើលអូខេអញ្ចឹងកន្លែងនេះយើងត្រូវចាំតែសញ្ញាដកអូខេអញ្ចឹង2យើងយក2ដោយម៉ានដោយ1 2ដោយ1ដោយសារតែដកគុណបូកជាងដកអញ្ចឹងយើងអាចយក2ដោយ1គឺស្មើទៅនឹង1បូក1កន្លែងហ្នឹងណាតទៅទៀតអូខេ 3x ដក 2x អញ្ចឹងដកគុណដកជាងបូកអញ្ចឹងបាន 3x បូកឲ្យ 2x អញ្ចឹងបានម៉ានបាន 5x តទៅទៀតអានេះ 2x ការ៉េដកឲ្យម៉ានដកឲ្យ 6x ការ៉េអញ្ចឹង2ដក 6នេះសល់ម៉ាននៅសល់ដក 4អញ្ចឹងដក 4 x ការ៉េអញ្ចឹងចម្លើយរបស់យើងគឺដក 4x ការ៉េបូកឲ្យ 5x បូកឲ្យ1នៅកន្លែងហ្នឹងណាបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានតែពីរលំហាត់នោះទេដែលយកមកចែករំលែកទី1 A បូក B ទី2 A ដក B បាទអញ្ចឹងបើសិនជាបងប្អូនយល់ថាវីដេអូនេះពិតជាមានប្រយោជន៍សម្រាប់ខ្លួនឯងមិត្តភ័ក្តិនិងអ្នកសិក្សាទាំងឡាយសូមជួយចុច Subscribe និង Share នៅមួយផងដើម្បីទទួលបានវីដេអូបន្តបាទសូមអរគុណសូមជម្រាបលា